វណ្ណេសុវណ្ណភូមិមាននដីលោទទួលបានប្លង់រឹងបាទប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសទទួលដំណឹងដ៏ក្រៀមក្រំជាពុតពេកដោយសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាសមាជិកនៃក្រុមប្រឹក្សាធម្មនុញ្ញបានយាងសោយទិវង្គតក្នុងព្រះជន្ម76ព្រះវស្សាកាលពីវេលាម៉ោង12:30នាទីថ្ងៃទី18ម្សិលមិញនេះក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយរោគជរាពាធព្រះបរមសពនឹងត្រូវដង្ហែចេញពីមន្ទីរពេទ្យនៅក្រុងបាងកកនៃប្រទេសថៃមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញនៅម៉ោង6ល្ងាចនេះតែម្ដងដោយព្រះសពនឹងត្រូវតម្កល់ធ្វើបុណ្យតាមបវេណីនិងព្រះពុទ្ធសាសនានៅមុខវត្តបទុមវតីរាជធានីភ្នំពេញហើយក្នុងនោះដែរគឺក៏មានការជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរគ្រប់លំដាប់ឋានៈអញ្ជើញចូលរួមនៅក្នុងព្រះរាជពិធីទទួលព្រះបរមសពដែលនឹងមកដល់វេលាម៉ោង6នេះតែម្ដងដែលប្រជាពលរដ្ឋមួយចំនួនបានចូលរួមយ៉ាងច្រើនកុះករដោយនាំយកនៅព្រះឆាយាល័ក្ខសម្ដេចព្រះរាមនរោត្តមបុប្ផាទេវីបាច់ការធូបទៀនផ្កាភ្ញីភួងមាលានិងសម្លៀកបំពាក់កាន់ទុកដោយភ្ជាប់ទៅដោយបូកាន់ទុកហើយបានអញ្ជើញចូលរួមនៅក្នុងការទទួលនៅព្រះសពនេះផងដែរអរលោកស្រីព្រះមិទ្ធសូមជម្រាបថាព្រះរាជបុត្រីព្រះរាមសម្ដេចបុប្ផាទេវីគឺទ្រង់ជាមេដានៃរបាំព្រះរាជទ្រព្យហើយទោះបីជាទ្រង់ឈប់សម្ដែងទ្រង់បានបន្តរៀបចំនៅក្រុមសម្ដែងរបាំព្រះរាជទ្រព្យដើម្បីផ្សព្វផ្សាយឲ្យយុវជនចំនួនក្រោយបានដឹងជាពិសេសផ្សព្វផ្សាយលើឆាកអន្តរជាតិព្រមទាំងដឹកនាំរបាំព្រះរាជទ្រព្យខ្លាយទៅជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅក្នុងវីដេអូនៃព្រះរាជបណ្ណចុងក្រោយសម្ដេចព្រះរាមនរោត្តមបុប្ផាទេវីដែលរហស្សនាមហៅថាជាទេពនិតវតីឯកក្នុងពិធីសំពះគ្រូដើម្បីចងក្រងស្រាវជ្រាវទុកជាឯកសារផ្លូវការនៅរបាំបុរាណខ្មែរសម្រាប់ទុកជាមរតកឲ្យកូនចៅចំនួនក្រោយនិងបួងសួងរំលឹកគុណថ្វាយសម្ដេចព្រះមហាក្សត្រីយ៉ានីស៊ីសវត្តមុនីវងកុសមៈនារីរតសេរីវឌ្ឍនាព្រះមាតាសិល្បៈនៃរបាំព្រះរាជទ្រព្យកាលពីថ្ងៃទី1ខែសីហាឆ្នាំ2019នៅមុខព្រះបរមចេតិយនៃព្រះបរមរាជវាំងទ្រង់បានមានព្រះរាជបន្ទូលតកតងនឹងការលំបាកក្នុងការសើរើឡើងវិញនៃរបាំព្រះរាជទ្រព្យដែលស្ទើរតែបាត់បង់ទៅហើយដោយទ្រង់សង្កត់គុណថាជាគួរឲ្យមោទនភាពដែលអង្គការ UNESCO ទទួលស្គាល់របាំព្រះរាជទ្រព្យជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិប៉ុន្តែមិនទាន់គ្រប់គ្រាន់នឹងចប់ត្រឹមនេះទេទ្រង់បានសំណូមពរក៏ដូចជាព្រះរាជបណ្ណាំចុងក្រោយដល់កូនខ្មែរចំនួនក្រោយថាខ្ញុំអាយុច្រើនហើយគឺត្រូវក្មួយក្មួយចៅចៅចំនួនក្រោយរួមគ្នាស្រឡាញ់គ្នាតស៊ូជាមួយគ្នាដើម្បីថែរក្សាការពារនៅរបាំបុរាណឲ្យគង់វង្សតទៅមុខទៀតសូមក្មួយក្មួយចៅចៅទោះបីជាមិនអ្នកមិនរៀនផ្នែកនេះក៏ដោយក៏សូមជួយការពារសម្បត្តិវប្បធម៌ជាតិរបស់យើងជាសម្បត្តិដែលមានអាយុកាលដ៏យូរលង់មិនត្រូវឲ្យរលាយបាត់នោះទេសូមខិតខំទាំងអស់គ្នាហើយកុំត្រូវក្រឡៃពីណាពីណីពីព្រោះនេះគឺជារបាំរបស់ខ្មែរពិតៗលោកស្រីប្រិមត្តក្នុងនោះដែរគឺសម្ដេចតេជោលោកបានប្រកាសយកថ្ងៃទី20វិច្ឆិកាថ្ងៃនេះគឺត្រូវតែជាថ្ងៃគោរពព្រះវិញ្ញាណក្ខន្ធរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលនៅក្នុងឱកាសនៃការចូលរួមរំលែកទុក្ខជាមួយនឹងព្រះមហាក្សត្រីវររាជមាតាខ្មែរនរោត្តមមុនីនាថសៀនុចំពោះការបាត់បង់នៅព្រះរាជបុត្រីច្បងគឺសម្ដេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលបានយាងសោយទិវង្គតទៅហើយនោះបាទសម្ដេចតេជោបានកំណត់យកថ្ងៃទី20ស្អែកនេះតែម្ដងជាថ្ងៃគោរពវិញ្ញាណក្ខន្ធរបស់ទ្រង់ហើយបានប្រកាសឲ្យគ្រប់ក្រសួងស្ថាប័នរដ្ឋទាំងអស់និងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសចូលរួមគោរពវិញ្ញាណក្ខន្ធរបស់ទ្រង់គឺនៅកម្ពុជាទាំងមូលត្រូវតែទម្លាក់ទង់ជាតិពាក់កណ្ដាលដងដើម្បីធ្វើពិធីកាន់ទុក្ខក្នុងរយៈពេលមួយថ្ងៃបាទអរលោកស្រីដើម្បីរំលឹកនៅអនុស្សាវរីយ៍ដ៏ល្អផូរផង់
ដែលទ្រង់បានចូលរួមសម្ដែងតែងតួជាពិសេសនោះគឺក្នុងតួជាអប្សរារាំរបាំពើតពន់យ៉ាងល្អអានៃនោះគឺសូមឲ្យប្រិមិត្តទេសនានៅរបាំដែលទ្រង់បានសម្ដែងកន្លងមកដោយគ្លេតែប៉ុណ្ណោះបាទសូមជួយI'm not.